សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមមទាំងអស់គ្នាជាទីមេត្រីយាយស្រួយស្លាកឈុតនេះពិតជាស្អាតបទុះការចាប់អារម្មណ៍មមមិនចង់ស្គាល់តារា Facebook ដែលល្បីឈ្មោះដល់អ្នកគាំទ្រនិយមហៅថាយាយស្រួយជាអ្នកលក់ផលិតផល online ម្នាក់ពួកឯងនិយីកំព្លុកកំព្លែងឲ្យបងប្អូនអស់សំណើចយ៉ាងណាមិញក្រោយពីរៀបអំពីពីពេអអស់រយៈពេលជាងមួយឆ្នាំកន្លងមកនេះ យាយស្រួយក៏ទទួលបានកូនស្រីដោះស្រស់ស្អាតម្នាក់ជាចំណងដៃកែសង្កេតឃើញថារូបរាងយាយស្រួយចាប់ផ្ដើមប្រែប្រួលទៅជាថត់ផ្លែកធ្វើឲ្យយាយស្រួយសម្លឹងរូបខ្លួនពីមុនមានការសោកស្រណោះក៏បងខុសសាបងហាញអារម្មណ៍ចង់បានរៀងដូចពីមុនវិញដោយឡែកមានការផ្ញើផ្អល់ដោយនៅថ្ងៃទី20ខែតុលាឆ្នាំ2020នេះគេប្រទះឃើញយាយស្រួយបានបងខុសរូបភាពប្រហែលសម្លឹង ដល់ថ្នាក់ធ្វើឲ្យមហាជនជាច្រើនផ្ទុះការចាប់អារម្មណ៍ខ្លាំងក្នុងនោះផងដែរយាយស្រួយបានបង្ហាញរូបថតស្លាកនៅសំលៀកបំពាក់បុរាណពုန် මාන් ជនមើលទៅពិតជាសមស្អាតផ្លាច់ណាស់មើលសឹងតែមិនចង់ស្គាល់ក្នុងនោះយាយស្រួយក៏បានភ្ជាប់សារខ្លីមួយបញ្ជាក់បន្ថែមថាខ្ញុំមានមោទនភាពដែលបានពាក់ឈុតនេះມັນនឹកស្មានថាឈុតខ្មែរចំនួនមុនមុនស្អាតស្អាតណាស់ ជាយាយស្រួយពិតជាស្រស់ស្អាតមែនតើពេលដែលក្រងនៅសម្លៀកបំពាក់បុរាណប៉ុន្មានឈុតនេះមើលមួយផ្លេតມັນចង់ស្គាល់ថាជាយាយស្រួយនោះឡើយទូបីជាសម្រាប់កូនរួយយាយស្រួយរៀងឡើងគីឡូប៉ុន្តែពេលនេះចាប់ដំស្រកបន្តិចម្ដងបន្តិចម្ដងហើយកាន់តែធ្វើឲ្យយាយស្រួយវល់ទៅរងរៀងកាលពីមុនវិញជាពិសេសពេលដែលក្រងឈុតបែបនេះមើលទៅពិតជាស្គមនិងស្អាតណាស់ ជាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា